បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទក៏បានបង្ហាញពីរបៀប copy code banner ហើយនឹង interstitail ហ្នឹងចូលនៅក្នុង app Admom របស់យើងដែលយើងធ្វើជាក្រុមបាទដើម្បីឲ្យ copy អីយើងទៅតាមដានទាំងអស់គ្នាហ្នឹងហើយជានេះគឺជាលក្ខណៈជាក្រុមយើងមានឲ្យ screen 1 screen 2ហ្នឹងយើងមាន pass ជា pass មក pass ហ្នឹងយើងមាន10មាន5នាក់ណាមាន GA 1ដល់ A5 អីចឹងទៅអូខេនេះគឺជា app របស់ខ្ញុំហ្នឹងហើយបើសិនជាមានឲ្យអ្នកណាបងប្អូនណាគាត់ចង់ធ្វើជា admin គេធ្វើជា admin គេជាទម្រង់ app បែបហ្នឹងជាទម្រង់ app បែបហ្នឹងគឺអាចតកតងមកខ្ញុំបានអាច comment ខាងក្រោមហ្នឹងគឺខ្ញុំមានបង្រៀនឲ្យចេះគឺតាគឺរយៈពេលតា30នាទីឬទៅ1ម៉ោងទេគឺខ្ញុំមានបង្រៀនធ្វើ app ហ្នឹងហើយខ្ញុំមានលក់ជាវីដេអូហើយមានអីអាចសួរខ្ញុំបានគឺតម្លៃសមរម្យហើយគឺអាច comment មកយើងអាចតាក់ទងគ្នាបានអ្នកណាដែលចង់ធ្វើជា admin គេអីទម្រង់ app បែបហ្នឹងណាគឺងាយស្រួលមែនតើគឺខ្ញុំអាចឲ្យបងប្អូនដែលចង់ធ្វើ admin ហ្នឹងអាចធ្វើ admin គេបានសំខាន់យើងរកតែសមាជិកឲ្យបាន4-10 នាក់អីចឹងមកអ្នកណានេះយើងបង្រៀនលេងបង្រៀនអីទៅតាមហ្នឹងគឺខ្ញុំមានវីដេអូបង្រៀនទាំងអស់បើសិនជាអ្នកណាចង់បានធ្វើ admin ក៏ចង់ទៅធ្វើជាក្រុមមួយលេងខ្លួនឯងលេងជាមួយមិត្តភ័ក្តិអីគឺអាចតតមកខ្ញុំបានអូខេឥឡូវយើងចូលទៅរបៀប copy code banner អានេះគឺ banner របស់យើងនេះយើងមាន7 banner ហ្នឹងហើយឥឡូវយើងចូលមកនេះ banner ដែលខ្ញុំ copy មកហើយស្រាប់ពីនៅក្នុង account admom ហ្នឹងគឺយើងគ្រាន់តែ copy ដាក់មកអញ្ចឹងមក banner 1អានេះ2មកគឺយើងចំពោះ banner គឺមក account យើងដាក់ banner 7ហ្នឹងណាហើយយើងដាក់មួយមួយទៅតាមហ្នឹងគ្នាយើងមានម៉ានអ្នកយើង copy ទៅតាមហ្នឹងណានេះចំពោះ interstitail ណានេះយើង copy មកអូខេខ្ញុំ copy ដាក់មកអូខេតែប៉ុណ្ណឹងជាការស្រាច់ឲ្យអត់មានអីប្របាក់ទេហើយអានេះសម្រាប់សមាជិកយើងម្នាក់ហើយសមាជិកយើងម្នាក់ទៀតដូចជាយើងមានម្នាក់ទៀតមកយើងមានទាំងអស់វាមាន5ទៅ10នាក់ឥឡូវឧទាហរណ៍ទី2នេះយើងធ្វើទី2ហ្នឹងមកហើយគ្រាន់តែ copy ចូលមកនេះ copy banner ចូលមកអូខេយើង copy ក៏ copy paste copy paste ហ្នឹងយើង copy ចូលមកពួកអីអានេះខ្ញុំបានធ្វើហើយអស់ហើយគាត់ថាអ្នកខ្លះដែលគាត់មាន app ខ្លួនឯងហើយគាត់អត់ដឹងថា copy ឲ្យ banner ហ្នឹងម្នាក់យើង copy banner ហ្មងអានេះគឺម្នាក់យើងយក banner របស់គាត់មកតារតារហ្នឹងដូចគ្នាហ្នឹង7យើង copy ដាក់ទាំង7ហ្នឹងណា1ដល់7ហ្នឹងហើយ interstitial យើងប្រើតែមួយទេគឺយើងប្រើតែមួយទេអូខេយើង copy មកយើង paste កន្លែងនេះមករួចជាការស្រាច់ហើយហើយនៅពេលដែលយើងធ្វើហើយគ្រប់ចំនួនដែលយើងចង់បានគឺមាន15នាក់ក៏10នាក់ឲ្យទៅតាមសមាជិកក្រុមរបស់យើងយើងគ្រាន់តែចុចនេះមកយើងចុច save apk to my computer ចុចកន្លែង build នេះមកយើងគ្រាន់តែ save មកវាទៅហើយត្រូវចាំមកផ្លែនេះនេះដល់ពេលដែលវាដើរបាន 100% អញ្ចឹងគឺចប់ហើយគឺ app របស់យើងបានដំណើរការហើយយើងយកទៅឲ្យកូនក្រុមយើង install ទៅគឺអាចលេងបានទាំងអស់គ្នាហើយអូខេសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយសូមបញ្ជាក់ម្ដងទៀតអ្នកដែលចង់ធ្វើ admin គេធ្វើជាក្រុមអញ្ចឹងគឺនេះដូចជាក្រុមខ្ញុំស្រាប់ហ្នឹងគឺទម្រង់បែបហ្នឹងទម្រង់បែប bot បែបហ្នឹងគឺតម្លៃសមរម្យទេគឺអាចតកតងមកខ្ញុំបានចំពោះតម្លៃនេះខ្ញុំអត់អាចប្រាប់ជា public ចឹងបានទេតែបើសិនជាមានចំណាប់អារម្មណ៍អាចតកតងមកខ្ញុំបានគឺអត់ថ្លៃខ្លាំងទេគឺខ្ញុំគិតឲ្យធូរថ្លៃទេព្រោះអីសម្រាប់អ្នកដែលចង់ធ្វើ admin គេអីងាយស្រួលណាស់ខ្ញុំមានវីដេអូបង្រៀនហើយឆ្ងល់អីអាចសួរខ្ញុំបានខ្ញុំបង្រៀនតតាអាចធ្វើ admin គេបានតែវាអត់មានអីប្រហែលអីត្រឹមរយៈពេលកន្លះម៉ោងអីយើងអាចធ្វើបានហើយសំខាន់ជាងគេគឺយើងមានសមាជិកយើងប្រមូលសមាជិកមកឲ្យបាន
5 អ្នកក៏បាន3អ្នកក៏បានគ្រាន់តែយើងបានលុយតិចទៅតាមនឹងបើយើងប្រមូលបាន15អ្នកទៅគឺមួយថ្ងៃយើងចុចតែម្នាក់2คลิกទៅយើងបាន10ដុល្លារជាង20ដុល្លារហើយចំពោះ CPC អីគឺទៅតាមការចុចរបស់យើងឯងអូខេចំពោះវីដេអូមួយហ្នឹងខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានចម្ងល់ឬក៏ចង់តាក់តងទិញអេបទិញអីគឺអាចតាក់តងមកខ្ញុំបានមានវីដេអូបង្រៀនមានវីដេអូបង្រៀនហើយគឺខ្ញុំមានអេបលក់មានអីគឺខ្ញុំប្រាប់មកចប់បាទសូមជួយ Subscribe ផងអឺដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតហើយចំពោះ Channel នេះគឺខ្ញុំធ្វើអំពីព័ត៌មានទេតែនេះគឺខ្ញុំបង្ហាញពីចំណេះដឹងអ្នកដែលចង់រកលុយតាម Admom ហើយអ្នកដែលចង់ធ្វើជា Admin គេបាទវីដេអូហ្នឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា